អភិបាលរងខណ្ឌទួលគោកចុះផ្អាកការដ្ឋានសំណងរបស់អុកញ៉ាម្នាក់នៅសង្កាត់ទឹកឡោ3កាលពីរសៀលថ្ងៃទី22ខែធ្នូម្សិលមិញលោកប៉ាងលីដាអភិបាលរងនៃគណៈអភិបាលសាលាខណ្ឌទួលគោកបានចុះត្រួតពិនិត្យនិងផ្អាកការដ្ឋានសំណងមួយកន្លែងនៅតាមបណ្ដោយផ្លូវជាតិលេខ233ស្រុកក្នុងភូមិ6សង្កាត់ទឹកឡោ3ខណ្ឌទួលគោកព្រោះតែសំណងនេះបានធ្វើឲ្យប៉ះពាល់ដល់ផ្ទះរបស់ប្រជាពលរដ្ឋដែលរស់នៅក្បែរខាង បាយងតាមសេចក្តីរាយការណ៍ការដ្ឋានសំណងខាងលើគឺជារបស់លោកស្រីអុកញ៉ាសុយសុផានការដ្ឋានសំណងនេះបានមានទំនាស់ជាមួយនឹងប្រជាពលរដ្ឋដែលនៅក្បែរខាងតាំងតែពីឆ្នាំ2012ពោលគឺចាប់តាំងពីបុកគ្រឹះសំណងនេះបានធ្វើឲ្យផ្ទះប្រជាពលរដ្ឋហើយពេលបាញ់ស៊ីម៉ង់ចាស់ធ្វើឲ្យប្រេះផ្ទះប្រជាពលរដ្ឋហើយពេលបាញ់ស៊ីម៉ង់ចាក់ប្លង់សេម្ដងម្ដងធ្វើឲ្យធ្លុះដំបូលសង្កសី នឹងធ្លាក់ស៊ីម៉ង់ចូលផ្ទះអ្នកជិតខាងតែខាងម្ចាស់សំណងនេះគ្មានដំណោះស្រាយអ្វីជូនប្រជាពលរដ្ឋនោះឡើយបើយោងតាមអាជ្ញាធរថាការចុះមកពិនិត្យនិងផ្អាកការរដ្ឋានសំណងនេះគឺធ្វើឡើងដើម្បីបញ្ឈប់ដំណើរការសាងសង់ជាលក្ខណៈខុសច្បាប់ហើយអាជ្ញាធរទុកពេលវេលាឲ្យមានការសម្របសម្រួលនិងដោះស្រាយជាមួយនឹងប្រជាពលរដ្ឋឲ្យរួចរាល់សិន